ូបោះជុំគុំរបស់បាច់កែរវ៉ាន់ចាក់ចាក់ជុំគុំស្នាមអុយជុំគុំបាច់ឆ្វេងរបស់បាច់កែរវ៉ាន់ជុំគុំឆ្វេងរបស់បាច់កែរវ៉ាន់ជុំគុំស្នាមរបស់បាច់កែអេរវ៉ាន់នេះជុំគុំពេលដល់ឡាវអ្នកជួយសាទូកឡាកឡាវដល់ពេលអ្នកមួយដៃប្រំព្រឹត្តគុណកាសបានវិជ្ជាសៃគុលខ្មែរគុតិ4ដែលជុំមកតាមអន្តរជាតិរំលឹកកម្ពុជាឡើងទឹកទី1 Round 1មានកាពុជាឡាវបន្ទាប់ទី1ម៉ែកាអេរ៉ាវ៉ាន់បងគូឃីវមកជាកឡាកោមកពីប្រទេសឡាវមកខំពេលស៊ីឡាទេណែម៉ែកាអេរ៉ាវ៉ាន់មកជួយដល់វាយចោលស្ដាប់មួយពីខំពេលកឡាកោឡាវអេចោលស្ដាប់មួយពីកឡាកោឡាវអ្នកជួយសាទួតស្នាមមួយពីពេលកែវ៉ាត់បាត់សួរពេញពីមកកុំពេញខ្លាចកោឡៅអូតែយ៉ាងអេរវ៉ាន់ហើយនេះបាច់ឆ្វេងអត់ចេះរួយហើយនេះមួយទៀតចូលចាប់ចាក់ជុំគប់មួយពីបាញ់កាក់អេរវ៉ាន់ជុំគប់របស់អេរវ៉ាន់ហើយតែដៃពុយសិនហើយដៃចូលតបាទចូលពីបាទតេតតលឿនមួយពីបាទបែកកែរវ៉ាន់អេរវ៉ាន់កាត់ជើងខាងក្រហមបាទឆ្កឹះបន្តិចបាទបន្តែមកដួលទៀតតលឿនមួយបាទឆ្វេងបាទពីក្លាកោឡៅបាទចូលបោះជុំគុំរបស់បែកកែរវ៉ាន់ចាក់ចាក់ជុំគុំស្នាមអុយជុំគុំបាទឆ្វេងរបស់បែកកែរវ៉ាន់ជុំគុំឆ្វេងរបស់បែកកែរវ៉ាន់ជុំគុំស្នាមរបស់បែកកែវ៉ាន់នេះជិតគុំរបស់អេរវ៉ាន់លោកកញ្ញាកណ្ដាលបាទជ្រាបសុភីញ៉ែកបាយគុំបន្តជាតុបពីបានកន្លងแล้วអត់បាត់លើមួយពីអេរវ៉ាន់បាត់លើពីកន្លងแล้วបាទជួយអេរវ៉ាន់តាជោគឆោតបានស្នាមបាដៃយេដាក់ជើងក្រោមបោះសងវិញពីកន្លងឡៅដល់ពេលយេមួយដៃមកផ្សេង1 2 3 3 4 4 5 5 6 5 1 7 7 8 8 9 9 10សំគ្រប់បានហើយកូនក្រហមគិតទៅបែប